ថ្ងៃនេះក្មួយខ្ញុំគេនឹកឃើញអីទេគេថាចង់ហូបមីឆាចង់ឲ្យមីងហ្នឹងឆាមីឲ្យហូបហើយត្រូវថាមីងក៏ចូលចិត្តហូបមីឆាដែរក៏ចាប់ផ្ដើមរៀបហាន់សាច់ហាន់អីដើម្បីឆាមីតែមុននឹងឆាមីដោយសារតែក្មួយគាត់ហេវខ្លាំងពេកក៏ឲ្យហូបជាមួយនឹងទឹកសណ្តែកយោដើម្បីកាត់បន្ថយការឃ្លានសម្រាប់ទឹកសណ្តែកយោនេះគឺយើងពិសាបានទាំងមនុស្សចាស់និងកូនក្មេងមានចំណុះរហូតទៅដល់250 ml ហើយអ្វីដែលកាន់តែពិសេសគឺមានជាតិស្ករតិច កូនក្មេងគាត់ពិសាទៅគឺអត់ខ្លាចប៉ះពាល់ដល់សុខភាពទេសម្បូរទៅដោយរសជាតិប្រូតេអ៊ីនសម្បូរដោយកាល់ស្យូមមកនឹងទឹកដោះគោស្រស់មួយកែវកន្លះមានវីតាមីន B6 និងស័ង្កសីដែលជួយពង្រឹងភាពស៊ាំនិងបង្កើនថាមពលគ្មានកូលេស្តេរ៉ុលនិងមានជាតិខ្លាញ់ឆ្អែតតិចជាងទឹកដោះគោផលិតនៅប្រទេសម៉ាឡេស៊ីសម្រាប់ទឹកសណ្តែកយោចំណុះ250 ml នេះគឺមានពីររសជាតិមានរសជាតិទឹកសណ្តែកសៀងដើមនិងរសជាតិសូកូឡាបើក៏លេចទៅមើលការឆាមីរបស់ខ្ញុំថ្ងៃនេះគឺអត់បានឆាមីធម្មតាទេខ្ញុំអត់ដឹងថាមីនេះគឺគេហៅមីអីទេបងប្អូនដោយសារតែមីនេះគឺបានមកតាំងពីកាលភាសឹកជាដំបូងគឺយើងត្រូវការហាន់សាច់ហាន់អីរួចរាល់សិនបន្ទាប់មកបានបានយកមីនឹងទៅស្រុះអានេះហៅថាបើខ្ញុំខ្ញុំអត់ដឹងថាឈ្មោះអីទេបងប្អូនហៅថាមីលឿងមីលឿងណាខ្ញុំដាំទឹកក្តៅឲ្យពុះហើយយកវាមកស្រុះបើសិនជាស្រុះជាមួយនឹងទឹកជាគឺវាអត់ឆ្អិនល្អទេសាច់មីយើងអត់ឆ្អិនថាឆាទៅក៏អត់ឆ្ងាញ់ដែរ ត្រង់ថាថ្ងៃនេះគឺដាក់ឈ្នួលឲ្យគេកាប់ដើមដលងឆាឲ្យក្មួយហូបផងគឺឆាឲ្យអ្នកដែលគាត់មកកាប់ដើមដលងហូបផងហើយឆានេះក៏ច្រើនដែរបងប្អូនឡើង10ដុំជាង12ដុំសម្រាប់មីលឿងនេះគឺខ្ញុំចូលចិត្តហូបជាងមីធម្មតាមីតសៃទូចទូចបើរាល់ដងធ្លាប់តែឆាមីខ្លាឃ្មុំទេប៉ុន្តែនេះដោយសារតែសាកឆាមីលឿងនេះសាកមើលតាំងពីភាសឹកហ្នឹងគឺឃើញមីហ្នឹងនៅសល់ក៏សាករត់យកមកឆាជាមួយនឹងសាច់គោសម្រាប់ឆាមីនេះបើឆាជាមួយសាច់ជ្រូកក៏អត់ឆ្ងាញ់ដែរបានតែឆាជាមួយនឹងសាច់គោចំណែកឯបន្លែខ្ញុំដាក់3មុខខ្ញុំដាក់ការ៉ុតដាក់ជាមួយស្ពៃបូកូនិងស្ពៃចង្កឹះដាំនៅផ្ទះខ្លួនឯងចំណែកឯការ៉ុតនិងស្ពៃបូកូគឺទិញនៅផ្សារតសៃមីគឺខ្ញុំធ្វើការកាត់ជាវាជាពីរដោយសារតែវាវៀងខ្លាំងពេករន្ទេរន្តៃរន្ទេរន្តៃរបស់អញ្ចេះអញ្ចេះបើសិនជាយើងហូបម្នាក់ឯងក៏អត់ឆ្ងាញ់ដែរបានហូបគ្នាច្រើនអញ្ចេះគឺមានអារម្មណ៍ថាហូបបានច្រើនហើយមីឆាគឺធ្លាប់តែហូបមីឆាខ្លាឃ្មុំអីចឹងណាបងប្អូនឆាមីខ្លាឃ្មុំហូបច្រើនអត់បានទេហូបទៅក្តៅកតែបើសម្រាប់មីលឿងនេះហូបទៅអត់អីទេបងប្អូនហូបបានច្រើនហើយរសជាតិគឺឆ្ងាញ់ជាងមីខ្លាឃ្មុំអានេះសម្រាប់ចំណងចំណូលចិត្តទេអ្នកដែលគាត់ចូលចិត្តហូបអឺមីខ្លាឃ្មុំគាត់ឆាមីខ្លាឃ្មុំគាត់ថាឆ្ងាញ់តែបើសម្រាប់ខ្ញុំ ត្រឡប់ហើយ ខ្ញុំថាតសៃមីនេះគឺចងាញ់ជាងវាមួយយ៉ាងម្នាក់ទេបងប្អូនតែអ្នកខ្លះក៏គាត់អត់សូវចេះហូបទេសរសៃមីនេះហ៎បងប្អូនមិនបាច់មើលសក់ក្បាលខ្ញុំទេឡើងកន្ទីងកន្ទើងរើងដោយសារតែសក់នេះមិនទៅឡើងមកពីអូហើយគឺក្មួយថាចង់ហូបមីឆាឥឡូវនេះពូពូគាត់ឡើងមកពីហត់កាប់ដើមដលងក៏រៀបចំមីឆាឲ្យគាត់ហូបតែម្ដងទៅ នេះខ្ញុំបានហូបបានណាប់ណងដឹង ពីចិន ដឹង ហូបមកវិញ